សព្វសាទូការអនុមោទនីនមោទស្សភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សនមោទស្សភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សនមោទស្សភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សនមោទោរតនតយស្សទូលព្រះបង្គំខ្ញុំព្រះអង្គព្រះនាមចាស់សូមលើកំបងអញ្ជលីក្រាបសព្វនមស្ការទិសដៅចំពោះគុណនៃបរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនដ៏ដំដំលើសលោកស្មើដោយជីវិតនិងដោយសេចក្តីគោរពក្រោបក្រែងទៅយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូសូត្រស្ដាំនៅក្នុងទីអារាមដ្ឋានវត្តស្នាយប៉ុនក៏ជាប្រជាតិការស្ដេចទីនេះក្នុងអារាមដ្ឋានវត្តស្នាយប៉ុនក៏ដូចជានមស្ការក្រាបថ្វាយបង្គំនៅស្វាគមន៍ដីរាប់អានចំពោះកណ្ណាជាម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងឱកាសវេលានេះជម្រាបចម្រើនពរចំពោះញោមញាតស្រីប្រុសសាធុសប្បុរសទាំងអស់ដែលកំពុងតែមានវត្តមាននៅក្នុងសាលាឆាន់ឬក៏ហៅថាសាលាបុណ្យនៅក្នុងទីអារាមដ្ឋានវត្តស្នាយបុណ្យស្ថិតនៅក្នុងភូមិស្នាយបុណ្យឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងសូមប្រគេននឹងជូននៅពុទ្ធមង្គលពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈចម្រើនកើតមានដល់កណ្ណាជាម្ចាស់ដែលជាព្រះគ្រូសូត្រស្ដាំនិងជាប្រជាតការស្ដីទីក្នុងទីអារាមដ្ឋានវត្តស្នាយប៉ុននិងកណ្ណាជាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងអស់ឲ្យបាននៅជុបប្រទេសនៅពុទ្ធវរៈមង្គលពរព្រះបូនប្រការនោះកុំបីខិតខ្លាយទៅជាប្រកាសដល់ទីឡើយសុភមង្គលវិបុលសុខមហាប្រសើរចូលកើតចូលកើនចម្រើនមានដល់ញាតិញោមប្រជាពុទ្ធបរិស័ទកណ្ណាជាម្ចាស់គ្រប់ព្រះអង្គ
និងមោះមីភ័យអសន្នអន់ក្រគ្រោះថ្នាក់ការចង្រៃទាំងឡាយទាំងពួងដែលបំរំនឹងកើតមានដល់សណ្ដានទឹកចិត្តទឹកបតីរបស់កណ្ណាជាម្ចាស់គ្រូព្រះអង្គនិងញាតិញោមស្រីប្រុសពុទ្ធបរិស័ទនោះក៏សូមឲ្យបរិវាសជះចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអងឥតោបរង្គធម្មទេសនាទេសេសាមិដំណរតអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំបកូនណាអាត្មាភាពដើម្បីនឹងបានឱកាសក្នុងការលើកយកនៅពធរក្នុងការសម្ដែងនៅក្នុងឱកាសវេលានេះដែលញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងអស់ក៏ដូចជាកណ្ណាជាម្ចាស់គ្រប់ព្រះអង្គបានប្រោបធ្វើនៅក្នុងទឹកដីនៃវត្តស្នៃប៉ុនស្ថិតនៅក្នុងភូមិស្នៃប៉ុនយើងនេះដែលមានញាតិញោមជើញចូលរួមយ៉ាងច្រើនកុះកនៅក្នុងឱកាសនៃពិធីប៉ុនឆ្លងណាពិធីប៉ុនឆ្លងនៅប៉ុនភ្ជុំបិណ្ឌប៉ុន្តែមុននឹងសម្ដែងខ្ញុំកណ្ដាលអាត្មាភាពសូមឱកាសពីលោកអាញាធរដែនដីមន្ត្រីភូមិឃុំក្រមជំនុំជំទុកបាឡាត់សន្តិសុខកងឆ្លបប៉ូលីសនាយោធាលោកគ្រូអ្នកគ្រូលោកនាយកសាលាស្ថានកុងស៊ុលឈ្មោះកុងសាទៅកាយកុងស៊ីស្មេស្មៀនប្រធានមន្ត្រីនយោជិកនយោជកអ្នកលក់ចៃអ្នកតេងចូនអ្នកប្រមោប្រស៊ីតាជីដូនជីយុវតារីយុវជនអ្នកនិពន្ធអ្នកកសែតបុករួមជាមួយនឹងញាតិញោមព្រះជាពុទ្ធបរិស័ទទាំងអស់ក៏លោកព្រះអង្គខ្ញុំបកើតអាត្មាភាពសម្ដែងទៅហើយច្រើនជាមានការលះលោះខ្វះខាតបាត់បាបអកការៈផ្ចញ្ញៈបាលីសិក្ដីបកប្រែសម្រាយត្រង់កន្លែងណាមួយមិនទឹកកប់ទឹកបតីរបស់កណាជាម្ចាស់នឹងញាតិញោមស្រីប្រុសទាំងអស់នោះក៏សូមមេត្តាកណខន្តីអភ័យអន្តោសដោយសិក្ដីអនុគ្រោះសូមអនុមោទនីញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងឡាយនៅក្នុងឱកាសវេលានេះគឺបុណ្យឆ្លងប៉ុណ្ណោះបុណ្យឆ្លងភ្ជុំបិណ្ឌហើយឃើញញាតិញោមចូលរួមនៅក្នុងការស្ដាប់នៅពធរនឹងច្រើនប៉ុណ្ណោះច្រើនថ្ងៃនេះហើយមិនទាន់ពិសាបបោទេប៉ុណ្ណោះអញ្ចឹងពិសាធរសិនទៅហើយចាំពិសាធរហើយចាំពិសាបបោក្រោយណាបើអីបបោហ្នឹងអត់រតនាទេបបោគេបបោឆ្អិនហើយកុំស្អីណាសម្អោចបើខំពុះអីស្មានហ្នឹងមកមកពីផ្ទះហ្នឹងមកមកសាហើយមើលទៅនោះអត់ទៅលោកតើមិនទាន់បានបន្តិចជុំដាំងពីថ្ងៃប៉ុន្តែខែហ្នឹងញាតិញោមប៉ុណ្ណោះគឺសបោទាំងប្រសង់ទាំងប្រសក់ហ្នឹងសបោឃើញចង្ហាន់ហ្នឹងចង់ណាយហើយបើអាត្មាខែហ្នឹងគេធាត់អីចឹងច្រើនទៅប៉ុណ្ណោះតែដល់ពេលខែហ្នឹងអាត្មាចក់ស្រកគីឡូវិញស្រកគីឡូអស់ប្រមាណគីឡូហ្នឹងញោមកាមុន8ជាងលើសត្វដល់8ធំស្រកគីឡូអាខែគេសបោសបាយនេះឯនេះកើតទុកកើតអីនេះអញ្ចឹងមិនជាថ្មីទេបងដោយសញ្ញាញោមសិប្រុសពុតបោអសាទាំងអស់ក្នុងការស្ដាប់នៅពធហ្នឹងគឺបាននៅបញ្ញាព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ប្រកាសសម្ដែងថាសោសោសាំងលបតិបញ្ញាការស្ដាប់នៅពធដោយគោរពរំលែកបាននៅបញ្ញាណាហើយបញ្ញាហ្នឹងកើតឡើងពីការស្ដាប់ណាសតមយៈបញ្ញាភាវនាមយៈបញ្ញាចន្តមយៈបញ្ញាបញ្ញាកើតឡើងពីការស្ដាប់នៅពធទេសនាបញ្ញាកើតចេញពីការត្រិះរិះពិចារណានិងបញ្ញាកើតពីការចម្រើននមេតាភាវនានេះក៏កើតឡើងបញ្ញាដែរប៉ុណ្ណោះគឺបញ្ញាហ្នឹងគឺកើតឡើងពីញាតិញោមទាំងអស់គ្នាហ្នឹងអញ្ចឹងញាតិញោមចង់បានបញ្ញាគូតែសិក្សារៀនសូត្រគឺបើនៅក្នុងទ្រឹស្ដីនៃអ្នកប្រាជ្ញលោកសំដែងលោកនិយាយថាអង្គរបស់អ្នកប្រាជ្ញនោះសុចិពុលិនោះ
មានការសិក្សាសួរមានការកត់ត្រាមានការកត់ត្រាហើយមានការចំណាំណូតអីចឹងទៅណាសុចេពលីសុនឹងគឺស្ដាប់លីនឹងលិខិតនឹងណាកត់ត្រាអពុនឹងសួរទៅនឹងចម្លាយទាំងឡាយទាំងពួងហ្នឹងគឺក្នុងទ្រឹស្ដីរបស់អ្នកប្រាជ្ញក៏លោកនិយាយថាឲ្យយើងនឹងដើរតាមនៃទ្រឹស្ដីទាំង4ហ្នឹងដែរអញ្ចឹងពុទ្ធសាសនាក៏ដូចគ្នាអញ្ចឹងដែរណាកាត់ឡើងពីការស្ដាប់ហ្នឹងគឺសំខាន់គឺការស្ដាប់ញាតិញោមមួយចំនួនគាត់អត់ចេះអក្សរទេប៉ុណ្ណោះអត់ចេះអក្សរទេប៉ុន្តែគាត់អាចចាំអាចចេះនៅពធឬក៏ចេះចាំនៅចំណេះវិជ្ជាផ្សេងៗដោយការស្ដាប់អញ្ចឹងការស្ដាប់នេះគឺសំខាន់ណាស់ចំពោះញាតិញោមស្រីប្រុសពុទ្ធជាពុទ្ធបរិស័ទហើយកុំគិតថាណែខ្ញុំនៅក្មេងអញ្ចឹងមិនអាចស្ដាប់ធម៌បានទេខ្ញុំមិនទាន់មានកូនប្រសាខ្ញុំមិនទាន់បានការកូនអីឬក៏ខ្ញុំនៅកំឡោះនៅកំមុំអីអញ្ចឹងមិនហ៊ានស្ដាប់ធម៌ទេស្ដាប់ចូលព្រោះអីលោកទេធន់ដឹងធម៌អីផងណាក៏មិនដឹងទេធម៌អីណាព្រោះអីលោកនិយាយខ្មែរខ្មែរហ្នឹងនិយាយមិនព្យាយាមនិយាយសម្រាយឲ្យញាតិញោមបានយល់បានតែក្នុងការបំពេញបុណ្យកុសលអញ្ចឹងកុំព្រោះថាព្រះអង្គសម្ដែងថាជីវិតរបស់យើងអត់ទៀងទេសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកាត់ឡើងហើយនឹងវិនាសទៅវិញជាធម្មតាណារមែងកាត់ឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារនឹងហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងអញ្ចឹងសេចក្តីស្លាប់របស់យើងនេះអត់ទៀងទេណាមិនចាំបាច់ដល់ខ្ញុំអាយុ40 50ឬក៏80ចាំខ្ញុំស្លាប់ខ្ញុំអាយុ7 8 10ហ្នឹងអត់ស្លាប់ទេអាយុ20ជាង21 22ហ្នឹងអត់ស្លាប់ទេអត់អញ្ចឹងទេឥឡូវហ្នឹងញោមមើលគ្រោះថ្នាក់ចរាចរណ៍ហ្នឹងវាលឿនជាងមនុស្សចាស់ទៀតណោះឥឡូវហ្នឹងមនុស្សសក់សទៅដេកត្រាំទៅដេកចាំជំងឺឲ្យមនុស្សសក់ខ្មៅមនុស្សសក់សទៅចាំសូត្រធម៌ឲ្យមនុស្សសក់ខ្មៅមនុស្សសក់សទៅដុតសពឲ្យមនុស្សសក់ខ្មៅអញ្ចឹងតែក្តីស្រាប់ហ្នឹងអត់ទៀងចំពោះយើងទេអញ្ចឹងបើយើងមានជីវិតរស់នៅប្រចាំថ្ងៃឲ្យយើងគោគប់បីសន្សំសេចក្តីល្អបានដល់ការចម្រើនដល់មេត្តាភាវនាក៏ដូចជាការសន្សំបុណ្យកុសលទុកទៅក្នុងមុខដើម្បីបានជាស្ពានក្នុងការរស់នៅជាតិជាបច្ចុប្បន្ននិងដូចជាបរិរោគសមនុមោទនីអញ្ចឹងញាតិញោមមិនចប់ភ្លាមទេបើមិនទាន់ចប់ទេតែបាន10នាទីទេហើយបាសគេបិឈរហ្នឹងក៏បិឈរសិនទៅណាយ៉ាងយូរហ្នឹងទេ2ម៉ោងហ្នឹងចប់ហើយណាបបោអីមិនទាន់តិចអីភ្លាមទេឥឡូវម៉ោងប្រហែលទេញាតិញោមម៉ោងច្រើនដែរម៉ោង9អញ្ចឹងម៉ោង10ចប់ហើយម៉ោង10ចប់ហើយជាកណានៅខាងមុខហ្នឹងទៅខាងក្រោយគេមិនទៅស្អល់ឲ្យមួយយើងប្រហែលហ្នឹងកណាហ្នឹងអញ្ចឹងញាតិញោមនិយាយមកចោតតើជាមួយនឹងពិធីបុណ្យភ្ជុំបិណ្ឌណាភ្ជុំបិណ្ឌញាតិញោមអញ្ចឹងពិធីបុណ្យឆ្លងភ្ជុំបិណ្ឌណាឆ្លងពាក្យហ្នឹងមានពាក្យបុណ្យ1ម៉ាត់ឆ្លង1ម៉ាត់ភ្ជុំនឹង1ម៉ាត់បិណ្ឌនឹង1ម៉ាត់ទៀតទាំងអស់4ម៉ាត់អញ្ចឹងបកប្រែមកសម្រាប់ខ្មែរវិញម្ដងបុណ្យគឺជាភាសាសំស្ក្រឹតភាសាបាលីលោកឲ្យឈ្មោះថាបញ្ញាចំណាយភាសាខ្មែរយើងនេះប្រែពាក្យថាបុណ្យនឹងមកវិញជានាមប៉ុណ្ណោះជានាមប្រែថាការសប្បាយចិត្តរីករាយនៅក្នុងចិត្តការស្អាតដោយកាយវិចារចិត្តនោះលោកឲ្យឈ្មោះថាបុណ្យសត្តានាងបុណាតិសោថៃតេតិចបញ្ញាំងសភាវៈសភាវៈឯណាដែលញាំងសណ្ឋានចិត្តរបស់ញាតិញោមទាំងអស់គ្នានឹងឲ្យស្អាតប្រះចាក់អំពីមិនតើសៅមកទាំងឡាយសភាវៈនោះឯងលោកឲ្យឈ្មោះថាបុណ្យមួយទៀតលោកសម្ដែងថាការសប្បាយការរីករាយក្នុងចិត្តការដែលយើងទាំងអស់គ្នានេះឯងមានការបៃតិរុករាយហើយសេចក្តីសុខកើតមានដល់យើងនោះក៏លោកឲ្យឈ្មោះថាបុណ្យដែរនឹងបុណ្យចំណាយឆ្លងណាឆ្លងគឺឆ្លងឲ្យផុត
ឆ្លងដាក់ឆ្លងទ្រព្យសម្បត្តិជាតិនេះទៅក្នុងជាតិខាងមុខណាស់ដូចជាញាតិញោមសេប្រុសពុតបរិស័ទទាំងឡាយហ្នឹងគឺឆ្លងនៅសម្ភារៈរបស់ញាតិញោមនៅបច្ច័យលុយកាក់បាយទឹកនំចំណីត្រីសាច់បានដល់ការសន្សំបុណ្យកុសលហ្នឹងគឺញាតិញោមដឹងថាណែជីវិតរបស់យើងហ្នឹងកាលណាបើស្លាប់ទៅហើយមិនអាចយកនៅសម្លិកបំពាក់នំចំណីត្រីសាច់ឬក៏ទ្រព្យសម្បត្តិហ្នឹងទៅតាមបានទេណាមានតែខោអាវមួយចំកេះតែគេឆ្លិកឲ្យសពហ្នឹងក៏មិនអាចយកទៅតាមបានដែរអញ្ចឹងមិនអាចយកអ្វីទៅតាមបានទេញាតិញោមគឺចម្លងស្បៀងហ្នឹងទុកឲ្យហើយបានដល់ការធ្វើបុណ្យកុសលទុកទៅក្នុងភពខាងនេះព្រោះថាបុណ្យនេះជាទីពឹងពំនាក់របស់សត្វទាំងឡាយអញ្ចឹងញាតិញោមបានសន្សំហ្នឹងខំបរិច្ចាគច្រាស់ច្រាយចំណាយធនធានរបស់ញាតិញោមហ្នឹងមកកាក់មកសែនណាព្រមទាំងចំណាយកម្លាំងញើសឈាមក្នុងការបំពេញបុណ្យកុសលរយៈកាល15ថ្ងៃហ្នឹងគឺឈ្មោះសញ្ញាតញោមហ្នឹងបានចម្លងស្បៀងទុកទៅក្នុងភពខាងមុនណាបានចម្លងស្បៀងហ្នឹងគឺបុណ្យកុសលរបស់ញាតិញោមហ្នឹងទុកទៅក្នុងជាតិខាងមុខទៀតណាកិលោយើងស្លាប់ទៅនឹងមិនដឹងបានអីទីពឹងអញ្ចឹងបានបុណ្យកុសលនឹងទីពឹងប្រៀបដូចជាយើងនឹងឯងចម្លងស្បៀងយកនៅស្បៀងរបស់យើងនឹងយកនៅទ្រព្យសម្បត្តិរបស់យើងនឹងដាក់ចូលធនាគារព្រះធនាគារព្រះប៉ុណ្ណោះគឺអាចបើកបានគ្រប់ជាតិប៉ុន្តែបើធនាគារយើងបច្ចុប្បន្នយើងមានជីវិតរស់នៅយើងអាចដកបានតែយើងស្លាប់បាត់បង់ជីវិតទៅឈ្មោះថាយើងមិនអាចដកបានទេណាយើងកាត់រូបថ្មីមកមុខមាត់ថ្មីមកមិនអាចទៅដកធនាគារដកលើទ្រព្យសម្បត្តិឬក៏លុយកាក់នៅក្នុងធនាគារយើងបច្ចុប្បន្នបានទេប៉ុន្តែបើធនាគារព្រះណាគឺបានដល់ការធ្វើបុណ្យទុកនេះគឺដកបានគ្រប់ជុំគ្រប់ជាតិបុណ្យកុសលនឹងអត់ផ្លិចញាតិញោមទេអញ្ចឹងញាតិញោមឆ្លងនឹងគឺចម្លងស្បៀងអាហារនឹងຕົកទៅក្នុងភពខាងមុខទៀតនឹងឆ្លងហើយភ្ជុំណាដល់ពាក្យភ្ជុំហ៎ភ្ជុំនឹងគឺការប្រជុំការតាក់តែងការជប់ជុំណាការជប់ជុំការតាក់តែងហើយការតាក់តែងនឹងគឺភ្ជុំនឹងឯងហើយបណ្ឌៈបណ្ឌៈតាមភាសាបាលីលោកឲ្យឈ្មោះថាដុំបាយណាអជាមយីអបច្ចវេខេថ្វាយយោបណ្ឌបាតោតតុបភុញ្ចកោនឹងជាដើមយន្តទៅឬក៏បរិភុតោអញ្ចឹងទៅអញ្ចឹងបណ្ឌៈនឹងប្រែមកវិញថាជាដុំបាយណាហើយដុំបាយនឹងបានន័យថាការប្រជុំតតែងនៅដុំបាយអញ្ចឹងបនភ្ជុំបាត់នឹងគឺការប្រជុំដុំបាយហើយអញ្ចឹងអត់មានប្រជុំសម្លទេញាតិយមយកតបាយមកប្រគេនលោកមានទាំងសម្លមានទាំងបាយនឹងការប្រជុំតតែងនៅដុំបាយបូករួមជាមួយនឹងសំរៈផ្សេងផ្សេងក្នុងការធ្វើទៀនអញ្ចឹងភ្ជុំបិណ្ឌនេះញាតិញោមស្រីប្រុសពុតបរិស័ទគឺមានតាំងពីយូរយន់មកហើយណាមិនមែនតាំងយើងធ្វើបច្ចុប្បន្ននឹងទេនៅក្នុងសម័យកាលមុនគឺមានហើយបើយើងប្រទេសកម្ពុជាយើងមានតាំងពីសម័យកាលព្រះបាទអង្គឌួងណាគ្រិស្តសករាជ1221ណា1212អធិស្ឋាន1212ហ្នឹងគឺតកតជាមួយនឹងការប្រົບនៅពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងអង្ការពីដើមឡើយគេអត់តន់ឲ្យឈ្មោះថាបិណ្ឌភ្ជុំបិណ្ឌទេគេឲ្យឈ្មោះថាពិធីបុណ្យបវារណានៅបច្ច័យ4លោកឬក៏ឲ្យឈ្មោះថាពិធីបុណ្យទំនប់ទំរងនៅប្រសងរយៈកាល3ខែបានដល់ការចូលព្រះវស្សាដោយសារអីញាតិញោមដោយសាររដូវកាលហ្នឹងមេឃភ្លៀងបបាច់អញ្ចឹងទៅប្រសងពិបាកក្នុងការធ្វើដំណើរគោចរបណ្ឌបាតអញ្ចឹងទៅដល់ភ្លៀងនឹងអលឹមបបាច់ដីនឹងលភកពិបាកដើរធ្វើដំណើរអញ្ចឹងទៅបជាពុតបោសត្វការសម័យកាលហ្នឹងលោកជ្រះថ្លាជាមួយនឹងព្រះសង្ឃអញ្ចឹងទៅលោកហ្នឹងក៏បានចាត់ចែងណារដូវកាល3ខែហ្នឹងគឺធ្វើបុណ្យដើម្បីវេបវារណាបច្ច័យ4ព្រះសង្ឃដើម្បីឲ្យព្រះអង្គគង់ក្នុងវត្តបានសុខស្រួលប៉ុន្តែដោយហេតុ
ណាស់ការយូរយូរមកទៅក្រោយក្រុមទីទៅក៏សទ្ធារបស់ជនយោមហ្នឹងក៏ធ្លាក់ចុះចឹងមួយចំនួនចឹងទៅហើយដល់សាញ្ញាតយោមហ្នឹងក៏រវល់ការងារច្រើនចឹងទៅហើយទីមួយគឺយោតាមកលៈទេសៈចឹងទៅពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងក៏លែងក៏បានប្រួយមកនៅសល់តែត្រឹម15ថ្ងៃទេណាពីថ្ងៃ1រោចខែភក្ត្របុត្ររហូតដល់ថ្ងៃ15រោចខែភក្ត្របុត្រហើយពិធីបុណ្យភ្ជុំបិណ្ឌនៅទីសោតលោកឆាត់ចេញជា2ផ្នែកពិធីបុណ្យភ្ជុំបិណ្ឌផ្នែកទី1លោកឲ្យឈ្មោះថាការកាន់បិណ្ឌអញ្ចឹងមកគេដាក់ថាពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌរាប់ពីថ្ងៃ1រោចខែភក្ត្របុត្ររហូតដល់ថ្ងៃ14រោចខែភក្ត្របុត្រលោកឲ្យឈ្មោះថាពិធីបុណ្យកាន់បិណ្ឌណាកាន់បិណ្ឌញាតិញោមកាន់បិណ្ឌហ្នឹងមិនមែនកាន់ដុំបាយទេណាមិនទៅកាន់ផ្សេងផ្សេងគឺញាតិញោមហ្នឹងទំនុកបំរុងប្រសងហ្នឹងឬក៏ហៅថាវិរកៈភ័ត្រណាវេរកៈភ័ត្រហ្នឹងគឺភ័ត្រប្រគេនប្រសងប្រចាំថ្ងៃដាក់វេនចឹងទៅថ្ងៃនេះវេន1ថ្ងៃនោះវេន1ចឹងទៅណាយើងដាក់វេនទាំងថ្ងៃ100ចឹងមកណាដូចជាវេនភូមិត្រៅវេនតពាំងស្គុនវេនស្នៃប៊ុនវេនភូមិវាំងវេនចេកធ្លោកអីចឹងទៅអញ្ចឹងយើងដាក់វេនគ្នាហ្នឹងគឺឲ្យឈ្មោះថាវេរកៈភ័ត្រណាគឺថ្វាយគឺកាន់បិណ្ឌគឺទនុបំរុងប្រសងតាមប្រចាំថ្ងៃចំណែកដែលលោកឲ្យឈ្មោះថាថ្ងៃភ្ជុំបិណ្ឌណាថ្ងៃភ្ជុំបិណ្ឌគឺថ្ងៃ15រោចខែភក្ត្របុត្រគឺថ្ងៃស្អែកហ្នឹងគេឲ្យឈ្មោះថាថ្ងៃភ្ជុំបិណ្ឌណាឬក៏ឲ្យឈ្មោះថាថ្ងៃភ្ជុំធំហ្នឹងកុំច្រឡំប៉ុណ្ណាតែថាឯតណាហ្នឹងទៅបុណ្យភ្ជុំបិណ្ឌអញ្ចឹងទៅបុណ្យកាន់បិណ្ឌអីអញ្ចឹងទៅអញ្ចឹងពិធីបុណ្យភ្ជុំបិណ្ឌគឺលោកចាត់ចែងជា2ផ្នែកអញ្ចឹងគឺពីថ្ងៃ1រោចដល់ថ្ងៃ14រោចគឺលោកឲ្យឈ្មោះថាថ្ងៃកាន់បិណ្ឌហើយថ្ងៃ15រោចមួយថ្ងៃចុងក្រោយគេទៅលោកឲ្យឈ្មោះថាថ្ងៃភ្ជុំបិណ្ឌរហូតដល់ថ្ងៃមកកើតលោកឲ្យឈ្មោះថាថ្ងៃជូនដូនតាដល់ស្រុកវិញទៀតអញ្ចឹងពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងគឺមានរយៈពេល15ថ្ងៃអញ្ចឹងហើយអញ្ចឹងយើងគិតមកវិញថាតើហេតុអីក៏ជាពលរដ្ឋខ្មែរអ្នកកាន់នៅពុទ្ធសាសនាធ្វើបុណ្យភ្ជុំបិណ្ឌហើយបុណ្យភ្ជុំបិណ្ឌហ្នឹងបានអត្ថប្រយោជន៍អ្វីខ្លះដល់យើងណាពិធីបុណ្យភ្ជុំបិណ្ឌញាតិញោមសិស្សប្រុសពុទ្ធបរិស័ទទាំងឡាយគឺបានអត្ថប្រយោជន៍ច្រើនណាស់ហើយអត្តន័យនៃពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងក៏ច្រើនណាស់ផងដែរប៉ុណ្ណាអត្តន័យនៃពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងវាមានទាំងន័យទូទៅហ្នឹងក៏មានតាមន័យនៃពុទ្ធសាសនាហ្នឹងក៏មានដែរនៅក្នុងកម្ពីបេតវត្ថុណាដែលនិយាយអំពីសំដែងអំពីពួកប្រែតគឺសំដែងតកតងជាមួយនឹងពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងអញ្ចឹងបានពិធីបុណ្យភ្ជុំបិណ្ឌមួយលោកតែនិសោតតរោកតសោតត្រកដសោនឹងពួកប្រាតឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងកាន់ឈោនៅចិត្តទ្វារផ្ទះតម្លៃខ្លះនៀមផ្លូវបាយជា4និងទ្វារផ្លូវបាយជា3តម្លៃខ្លះចិត្តទ្វារក្រុងតម្លៃខ្លះទឹកចិត្តជញ្ជាំងផ្ទះតម្លៃខ្លះអញ្ចឹងនិយាយពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងគឺសំដៅទៅលើបេតៈបុគ្គលដែលស្លាប់ទៅហើយកើតជាប្រែតណាអញ្ចឹងញាតញោមសេប្រុសពុតបរិស័ទអត្តតន័យឬក៏អត្ថប្រយោជន៍នៃពិធីបុណ្យភ្ជុំបិណ្ឌមាន3យ៉ាងនៃទូទៅហើយបន័យតាមពុទ្ធសាសនាមាន4យ៉ាងនៃពុទ្ធសាសនាទីបន័យនៃទូទៅទី1ពិធីបុណ្យភ្ជុំបិណ្ឌនេះគឺប្រពៃឡើងក្នុងគោលបំណងណាក្នុងគោលបំណងដ៏សំខាន់បំផុតគឺដើម្បីឧទ្ទិសកុសលជូនចំពោះបុព្វការីជនរបស់ញាតិញោមមានចិត្តដោចតាមាកងចាក់ចែសាហៀត្រីអៀពេកើកងខ្មៅមុនខ្មៅក្រោយ100ចរពាន់ជូតាតូតយាយតូតតាយលាដែលស្លាប់បាត់បង់ជីវិតទោះជាថ្ងៃឆាប់នេះក្តីយូរយូរមកហើយគឺក្នុងគោលបំណងទី1ហ្នឹងគឺធ្វើបុណ្យក្នុងការដែលយើងទាំងអស់គ្នាហ្នឹងឧទ្ទិសកុសលជូនចំពោះបុគ្គលដែលស្លាប់ទៅណា
បុគ្គលស្លាប់ទៅនេះគឺគ្មានអ្វីទៅតាមបានទេអញ្ចឹងកូនចាស់នៅខាងក្រោយនេះគឺដើម្បីនឹកឃើញគុណឧបការៈរបស់មាតាបិតាឬក៏ពុទ្ធបការីជនរបស់ញាតិញោមនឹងគឺធ្វើបុណ្យខ្ញុំបុណ្យនឹងជាអង្គទី1ណាចំណាយអង្គទី2គឺដើម្បីសូមសេចក្តីសុខសេចក្តីចម្រើនដែលកើតឡើងចេញពីការដែលយើងធ្វើផលទានណាយើងធ្វើផលទានហ្នឹងគឺយើងនឹងអាចបានធ្វើបុណ្យភ្ជុំបុណ្យហ្នឹងគឺយើងបានបុណ្យយើងធ្វើបុណ្យបានល្អចេះសេចក្តីសុខកើតមានដល់យើងព្រោះថាព្រះអង្គសម្ដែងថាធម្មោហវេរកតិធម្មចារីធម្មោសុខសណោសុខមាបហាសេអេសានិសង្សានិទុកតិកិច្ចតិបធរនឹងឯងឬក៏សេចក្តីល្អនឹងឯងតែរសាននៅបុគ្គលអ្នកប្រព្រឹត្តនៅក្នុងធម៌ជាប្រកបដីបុគ្គលអ្នកប្រព្រឹត្តនៅក្នុងធម៌ជាប្រកបដីនឹងឯងរមែងនាំមកដល់សេចក្តីសុខហើយសេចក្តីសុខនោះគឺជាអានិសង្សនៃបុគ្គលអ្នកប្រព្រឹត្តនៅក្នុងធម៌ហើយបុគ្គលអ្នកប្រព្រឹត្តនៅក្នុងធម៌នឹងឯងរមែងមិនតែកើតនៅក្នុងទុក្ខតិភពឡើយអញ្ចឹងញាតិញោមសេប្រុសពុតបរិស័ទទាំងឡាយពធនឹងគឺតាមថែរសាយើងណាសេចក្តីល្អនឹងយើងធ្វើនឹងគឺតាមថែរសាយើងរហូតអញ្ចឹងយើងធ្វើបន់ភ្ជុំបន់នឹងគឺដើម្បីអង្គទី2គឺដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនកើតឡើងពីការធ្វើដែលយើងបានធ្វើកុសលផលបន់នឹងជាពិសេសគឺផលនៃទានដែលយើងបានធ្វើចំពោះព្រះភិក្ខុសង្ឃអង្គសាមណេររយៈកាល15ថ្ងៃនឹងហើយនៃទី3មួយទៀតដើម្បីបង្កើតនឹងការសាមគ្គីជាតិណាការបង្កើតនឹងការសាមគ្គីជាតិនឹងបានសេចក្តីថាញាតិញោមសេប្រុសពុតបរិស័ទនឹងគឺបង្កើតការសាមគ្គីធម៌ការសាមគ្គីភាពគ្នានេះបើសិនជាញាតិញោមអត់មានភ្ជុំបុណ្យនឹងទេហើយយាយណានៅភូមិត្រោកនៅភូមិត្រោកអញ្ចឹងទៅយាយណានៅស្នែកបុណ្យនៅស្នែកបុណ្យអញ្ចឹងទៅយាយណានៅផ្សារពោកន្លែងឬក៏នៅភូមិវាំងនៅជ័យធ្លោកអីនៅតាមផ្ទះគាត់អញ្ចឹងទៅអត់បានមកជប់ជុំគ្នាអញ្ចឹងទេអត់បានមកជួយធ្វើបបោយហូបមិនបានមកជួយសាពះគ្នាមិនបានមកប្រូគ្នាអញ្ចឹងទេអញ្ចឹងដើម្បីបង្កើតសាមគ្គីធម៌ហ្នឹងគឺញាតិញោមហ្នឹងមកថ្ងៃភ្ជុំបិណ្ឌអញ្ចឹងមកសូត្រមន្តអញ្ចឹងទៅជួបយាយសុខសប្បាយយាយសុខសប្បាយហើយយាយមានកូនចៅប្រមាណហើយអញ្ចឹងទៅយាយមិនស្រូវអង្គល្អអត់អញ្ចឹងបានការប្រស្រ័យតាក់ទងគ្នាអញ្ចឹងទៅជាពិសេសហ្នឹងគឺយើងជាខេមរៈជនតែមួយយើងចេះស្រឡាញ់រាប់អាគ្នាចេះជួយគ្នាអញ្ចឹងទៅដូចញាតិញោមអ្នកធ្វើបបងថ្ងៃហ្នឹងអញ្ចឹងទៅដើម្បីធ្វើទានចំពោះញាតិញោមហើយបើគ្មានបុណ្យភ្ជុំបិណ្ឌហ្នឹងមានបបងហូបឯងស្មាត់ណែនោះដេកកងពាក់ខ្លាន់នៅផ្ទះយ៉ាងរំភើយគ្មានបបងហូបផងអញ្ចឹងដល់ទៅពេលញាតិញោមបានមកធ្វើបុណ្យភ្ជុំបិណ្ឌអញ្ចឹងទៅបានជួបជុំគ្នាអញ្ចឹងទៅញាតិញោមមានសទ្ធាអញ្ចឹងទៅបានធ្វើបបងបានធ្វើអីអញ្ចឹងទៅចែកគ្នាហូបសប្បាយអញ្ចឹងទៅបានស្ដាប់ព្រះសង្ឃទេសនាផងស្ដាប់ព្រះសង្ឃសម្ដែងព្រះធម៌ទេសនាហើយបានស្ដាប់ព្រះសង្ឃព្រះអង្គសូត្រមន្តអីអញ្ចឹងដើម្បីបានសិរីមង្គលអញ្ចឹងទៅអញ្ចឹងបុណ្យភ្ជុំបិណ្ឌហ្នឹងគឺដើម្បីបង្កើតការសាមគ្គីធម៌គ្នាណាស់ជួយគ្នាទៅវិញទៅមកអញ្ចឹងទៅហើយដើម្បីអនុគ្រោះដល់ប្រជាពុទ្ធបរិស័ទដែលជាអ្នកសិក្សាជើងជាដើមនឹងនៃទូទៅទេពិធីបុណ្យភ្ជុំបិណ្ឌនៃដែលយើងមួយទៀតលោកឲ្យឈ្មោះថានៃក្នុងពុទ្ធសាសនាໃນក្នុងពុទ្ធសាសនាញាតិញោមសិស្សប្រុសពុទ្ធបរិស័ទទី1លោកឲ្យឈ្មោះថាពុទ្ធសាសនាសរណៈហេតុហេតុនៃពិធីបុណ្យភ្ជុំបិណ្ឌនេះកើតឡើងមានបានដោយសារតែយើងមានពុទ្ធសាសនាញាតិញោមចាំមើលសាសនាដទៃផ្សេងផ្សេងគេពីពុទ្ធសាសនាគេមានភ្ជុំបិណ្ឌទេគេចេះមានពិធីបុណ្យភ្ជុំបិណ្ឌ15ថ្ងៃដូចយើងនេះអត់មានទេអញ្ចឹងដោយហេតុនៃពិធីបុណ្យភ្ជុំបិណ្ឌនេះកើតឡើងដោយសារតែមាននៅពុទ្ធសាសនានឹងអង្គទី1ហើយយើងអ្នកកាន់នៅពុទ្ធសាសនាជាពុទ្ធសាសនាគឺក្នុងនាមយើងជាទូទៅគឺត្រូវគោរពប្រតិបត្តិទាំងបដិវេធៈទាំងធម្មបដិបត្តិទាំងធម្មបដិបត្តិផងទាំងធម្មបដិបត្តិផងនិងបដិវេធៈផង
ទាំងការគោរពប្រតិបត្តិទាំងការអនុវត្តទាំងការសិក្សារៀនសូត្រអីគឺយើងក្នុងនាមយើងជាពុទ្ធសាសនិកនេះគឺយើងខិតខំអញ្ចឹងណាថែរក្សាកេរដំណែលនៃពុទ្ធសាសនាបានឋិតថេរជារកាលបើគ្មានញាតិញោមនឹងទេបើគ្មានប្រសងទេសួរថាពុទ្ធសាសនាយើងឋិតថេរជារកាលអត់បើគ្មានញាតិញោមពជាពុទ្ធបរិស័ទនឹងបានមកចូលរួមប្រារព្ធពិធីបុណ្យមួយមួយទេគ្មានប្រសងជាស្រែទានដើម្បីធ្វើកុសលទេហើយសួរថាពុទ្ធសាសនាយើងមានអត់អត់មានទេអត់ឋិតថេរជារកាលទេព្រះអង្គសម្ដែងថាព្រះអង្គប្រតិភិនទៅណោះព្រះពុទ្ធសាសនាយើងឋិតថេរជារកាលទៅបានដោយសារតែបរិស័ទ4ពួកគឺឧបាសកឧបាសិកាភិក្ខុសង្ឃអង្គសាមណេរអង្គការមុនលោកសម្ដែងថាភិក្ខុភិក្ខុនីសាមណេរសាមណេរីឧបាសកឧបាសិកាប៉ុន្តែយើងអស់ភិក្ខុនីហើយយើងគ្មានសាមណេរីទេយើងមានតែភិក្ខុសង្ឃអង្គសាមណេរបូករួមជាមួយញាតិញោមប្រជាពុទ្ធបរិស័ទជាឧបាសកឧបាសិកាអញ្ចឹងញាតិញោមប្រជាពុទ្ធបរិស័ទឧបាសកឧបាសិកានោះត្រូវមានទូរទីបំផុតទី1គឺទំនុកបំរុងព្រះសង្ឃធ្វើឲ្យបញ្ចង់ឲ្យព្រះសង្ឃគង់នៅបានយូរក្នុងវត្តយ៉ាងម៉េចបវារណាចៃបួនលោកទៅណាព្រះអង្គចំមិត្រខាចង្ហាន់បានចង្ហាន់បោឆាន់ព្រះអង្គមានសម្ពុទ្ធស្បងស្បាយត្រៃយីវោព្រះអង្គមានទីសនាសនៈមានកុសលាអេសៈនៅព្រះអង្គមានឋានសម្រាប់កែរោគចឹងចម្ដានទៅព្រះអង្គថិតថេរគង់នៅបានយូរអើចុះបញ្ញត្តិញោមចង់ឲ្យពុទ្ធសាសនារុងរឿងណាចង់ឲ្យពុទ្ធសាសនាថិតថេរជាតិកាលណាប៉ុន្តែមិនដែលមកវត្តផងនឹងមកថ្ងៃសៅរ៍បានមកហីអីព្រះសង្ឃចង់ឲ្យពុទ្ធសាសនានឹងឋិតថេរជាតិកាលហើយបើមិនដឹងសុខទុក្ខព្រះសង្ឃចឹងញាតិញោមសេប្រពុទ្ធបរិស័ទនឹងគឺក្នុងនាមជាពជាពុទ្ធបរិស័ទគឺដឹងសុខទុក្ខថាព្រះសង្ឃយ៉ាងម៉េចព្រះសង្ឃយ៉ាងម៉េចហើយព្រះសង្ឃក៏ដូចគ្នាដែរមិនមែនឆាន់ឲ្យនៅវត្តនឹងគេថាឆាន់ឲ្យនៅវត្តហើយសង្ឃឆាន់ឲ្យសង្ឃនឹងដោយសត្វអីញោមអញ្ចឹងព្រះសង្ឃមានទូរទីទី1ពេលដែលឆានហើយទទួលទានរបស់ញាតិញោមនឹងហើយណាត្រូវខំសិក្សារៀនសូត្រណាចំណេះដឹងផ្សេងផ្សេងមានពធសូត្រក្តីមានពធបដិបត្តិជាគន្ធធរៈក្តីឧបាសនាធរៈក្តីដើម្បីយកចំណេះដឹងនេះទៅជួយបង្ហាត់បង្រៀនជួយណែនាំជួយតម្លៃតម្រង់ផ្លូវចំពោះញាតិញោមជាពុទ្ធបរិស័ទជាពិសេសហ្នឹងគឺមានទូរទស្សន៍នឹងជួយថែរក្សានៅករុភ័ណ្ឌក្នុងវត្តណាជួយកសាងនេះកសាងនោះជួយថែរក្សារបងជួយថែរក្សាចានឆ្នាំងសព្រាអីហ្នឹងទៅគ្រប់គ្រងឲ្យបានមិនមែនសឹងហើយនឹងឲ្យតែបានឆឹងញាតិញោមមកធ្វើចង្ហាន់ឲ្យឯងសឹងហើយនឹងទៅសឹងបាត់ឆានឲ្យសឹងបាត់សឹងបាត់ទៅនឹងសាសនាអត់ចម្រើនទេណាបើចង់ឲ្យសាសនាចម្រើនញាតិញោមត្រូវទំនុកបំរុងព្រះសង្ឃនឹងក៏ប្រឹងញាតិញោមនឹងក៏ប្រឹងដែរណាញាតិញោមប្រឹងទំនុកបំរុងព្រះសង្ឃញាតិញោមប្រឹងក្នុងការធ្វើបុណ្យកុសលជាមួយនឹងព្រះសង្ឃនឹងប្រឹងសិក្សារៀនសូត្រព្រមទាំងខំបដិបត្តិខ្លួនឲ្យសមជាព្រះសង្ឃល្អក្នុងពុទ្ធសាសនាទើបសាសនានឹងឋិតថេរជាតិកាលអង្វែងទៅបានហ្នឹងអញ្ចឹងទីមួយហ្នឹងពុទ្ធសាសនាសារណៈហេតុដោយហេតុនៃមានពុទ្ធសាសនាចំណាយទី2លោកឲ្យឈ្មោះថាសង្ខារៈសារណៈហេតុប៉ុណ្ណោះសង្ខារៈសារណៈហេតុហ្នឹងបានសេចក្តីថាជីវិតសង្ខាររបស់យើងនេះអត់ទៀងទេណាអត់ទៀងទេមិនដឹងស្លាប់ថ្ងៃណាទេអញ្ចឹងយើងខំធ្វើបុណ្យទុកក៏ហើយគេលោកស្លាប់ទៅព្រោះអត់មានអីទីពឹងណាមានអ្នកខ្លះគេថាអេខ្ញុំមិនទាន់ដល់ថ្ងៃស្លាប់ខ្ញុំមិនទាន់បានធ្វើបុណ្យផងខ្ញុំមិនទាន់បានរសាសិលផងខ្ញុំមិនទាន់បានទៅវត្តផងចាស់បាត់នឹងកុំឲ្យស្ដាយក្រោយណាបន្តិចហ្នឹងអង្ការមុនបើដឹងថាខ្លួនអញចាស់អញ្ចឹងក្មេះនៅក្មេងប៉ណ្ណឹងអញទៅស្ដាប់លោកទេសនាអង្គុយបាន2ម៉ោងឥឡូវហ្នឹងទៅអង្គុយម្កៅទេឈឺជង្គង់ណាឈឺក្បាលណាងឹតភ្នែកជន់ចង្កេះអញ្ចឹងកុំឲ្យស្ដាយក្រោយអញ្ចឹងណា
ហើយដល់ពេលយើងចាស់ទៅស្ដាយក្រោយអញ្ចឹងហើយដល់ពេលពីក្មេងអត់គិតទេពីក្មេងនៅលោតហក់អីសុបាយខាងក្រោយអញ្ចឹងដល់ពេលហើយធ្វើបន់ណាធ្វើមកកើតទេក៏លោតធ្វើទៅវាអភ័ព្វខ្លួនណាក្មេងៗធ្វើបន់អីក៏លោគ្មានគេស្រឡាញ់ណាអញ្ចឹងឯចុងប្រសងនោះវាមិនកំឡោះមួយជីវិតហើយអញ្ចឹងនោះបើថាធ្វើបន់ពីក្មេងទៅកន្លែងមានគេស្រឡាញ់ហ្នឹងមិនប្រសងនឹងគ្រប់អង្គហ្នឹងមិននៅប្រើអញ្ចឹងរហូតទេតែធំល្មមល្មមសឹកទៅអស់ហ៎មានគ្រួសារដូចគេដូចឯងហ្នឹងអញ្ចឹងបានសេចក្តីថាសេចក្តីល្អនេះបន់ប្រសងនេះអត់មានចំចាំរើសមុខទេអ្នកឯងស្រីអ្នកឯងប្រុសអ្នកឯងក្រអ្នកឯងមានទេណាអត់គិតអញ្ចឹងទេសំខាន់ឲ្យតែយើងនឹងជ្រះថ្លាយើងចង់ធ្វើបន់គឺសេចក្តីល្អនេះកើតឡើងហើយតសាណាក្មេងតូចតូចចេះសាភះលោកចេះថ្វាយបង្គំចាស់ទុំឯងតសាតក៏មិនដឹងប្រេនកូនឡើងណែអាឯងជេរឪឯងឃើញកូននឹងជេរហៅឪអាហៅម៉ែមេហៅយាយអាយប៉ុណ្្នឹងហៅតាអាយប៉ុណ្្នឹងសុបាយជាមួយកូនគុំចាំប្រាប់ទៅណែកុំប្រេនកូនអញ្ចឹងប្រេនអញ្ចឹងដល់ពេលធំឡើងកូននឹងប្រហើនជាមួយខ្លួនឯងទាំងអីហើយនឹងមិនដឹងកាត់ពូជទៅអាណាគាត់អក្រក់ម៉េចហ៊ានហៅម៉ែអាមេហៅឪអាយអញ្ចឹងយើងមកពីកាលពីក្មេងនៅពីក្មេងកូនកើតឡើងមកបរិញ្ញឡើងណែឃើញកូននឹងហៅអើវាអាសោយសបាយកូននឹងចេះចេះហៅអើវាអាអានោះបរិញ្ញកូនខុសហ្នឹងដល់ពេលចាស់ទៅតាំងហើយនឹងកាត់ពូជទៅណាកាត់ពូជទៅអើវាម៉ែវានោះដោយសារអញ្ចឹងអសេចក្តីថាយើងធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងនេះរស់នៅដោយការមាននេះគឺយើងបានកសាងសម្បត្តិរបស់ទៅហើយលោកសំដែងថាមិនទាន់បានធ្វើអ្វីល្អផង10ឆ្នាំកន្លង20ឆ្នាំកន្លងផុតស្រឡះវ័យក្មេងអស់ទៅយ៉ាងរហ័សនៅសល់ថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាមួយចំនួនថ្ងៃមួយចំនួនត្រូវមានជរានិងមានថ្ងៃមួយគ្រប់គ្នាគឺពេលវេលាត្រូវមរណាអញ្ចឹងយើងចាស់ទៀតដល់ពេលចាស់ទៅมันប្រកាសឯណាញោមអ្នកខ្លះចាស់ទៅណាជំងឺតម្កាត់ឈឺក្បាលឈឺជង្គង់ឈឺក្បាលឈឺក្បោកលោតសៃតាគៀអីអញ្ចឹងជាដើមមិនទៅស្រួលអីប្រហែលដល់ពេលចាស់ហើយនឹងឈឺទៀតបើចាស់ហើយមិនឈឺមិនអីទេណាអញ្ចឹងធាតុទាំង4ណាយកម្ចាស់មិនទាន់និយាយរងថាដីទឹកភ្លើងខ្យល់នឹងមនុស្សយើងរស់នៅបានដោយសារធាតុទាំង4នឹងអញ្ចឹងធាតុទាំង4នេះតម្រូវការទៅលើវ័យរបស់យើងដែរណាតដល់ពេលយើងចាស់ទៅណាតីជោធាតុរបស់យើងភ្លើងរបស់យើងនេះក្តៅនៅក្នុងខ្លួននឹងគឺខ្សោយទៅខ្សោយទៅញាតិខ្ញុំចាំចំណាំមើលខែកដកខែអីហ្នឹងសម្បោមនុស្សចាស់ស្លាប់ទៅសារអីតីជោធាតុរបស់យើងវាខ្សោយទៅខ្សោយទៅវាមិនអាចធន់ទ្រាំជាមួយនឹងធាតុអាកាសត្រជាក់បានអញ្ចឹងយើងមិនដាច់សាប់ក៏អាចថាបានដែរអញ្ចឹងដល់ពេលយើងខ្វះធាតុណាមួយកង់របស់យើងនេះជីវិតរបស់យើងនេះគឺលែងដើរហើយអញ្ចឹងយើងដល់សេចក្តីស្លាប់ជាក់ជាមិនខានមួយទៀតលោកសំដែងថាជីវិតគឺត្រូវតែជប់ហេតុ4យ៉ាងទី1មនុស្សកើតនឹងគឺត្រូវតែកើតដោយខាតគ្មានណាមិនកើតទេលើកលែងតែព្រះអរិយបុគ្គលឯព្រះអង្គឡើយកើតមួយទៀតគឺចាស់ណាអ្នកណាមិនចាស់ញាតិញោមកាលពីមុនឡើងមកសាលាហ្នឹងដើរខ្វាច់នៅតាមផ្ទះតោកតាតាកលែងឃើញហ្នឹងអ៊ីនិយាយក៏ស្អាតម៉េចដើរតាមកលឹងជុំវិញផ្ទះនិយាយប្រហែលឆ្ងាយតម្រាំបាននិយាយឲ្យតាតាបងតាណាហ្នឹងអីឯនេះរំភើបអីចឹងហើយឥឡូវចំណាស់ហ្នឹងឯងមានតាទៅដើរកាត់ផ្ទះទៅនោះដើរតាមសួនហ្នឹងប្រអើឆ្កែទិញខំទៅឥឡូវអញ្ចឹងហើយក្តីចាស់របស់យើងនឹងអស់គ្នានឹងគ្មានណាម្នាក់នឹងអាចរត់ផុតទេណាយើងចាស់នឹងអស់គ្នាហើយដល់ទៅចាស់ទៅមិនញញុំចាស់ទៅថ្មិញក៏បាក់ផ្នែកក៏ងឹតសក់ក៏ស្កើជង្គង់ក៏ឈឺចកេះហ្នឹងក៏ជ្រួញស្បែកហ្នឹងក៏ជ្រួញអញ្ចឹងជាដើមទៅមិនជំងឺព្យាធិគ្រុកដែលទន្ទ្រានណាឈឺមកឈឺក្ពះឈឺថ្លើមឬក៏ឈឺអីបន្តិចបន្តួចយើងមកពវៀនអីអញ្ចឹងមកឈឺកើតឡើងព្យាធិកើតឡើងមកហើយដល់ពេលព្យាធិមកមិនទៅយើងញោម
ដល់ទៅពេលព្យាធិកើតឡើងមកហើយយ៉ាងម៉េចណាព្យាធិកើតឡើងមកហើយមុននឹងក្រោយកុំភ្លេចថាក្តាមមឈូសនឹងមកដល់យើងណាសេចក្តីសັດនឹងមកដល់យើងចាក់ជាមិនខានទេអញ្ចឹងមុននឹងក្រោយសេចក្តីសັດនឹងមកដល់យ៉ាងហោចណាស់បើយើងដឹងថាយើងមិនអាចគេចឲ្យផុតអំពីហេតុតឡៃបួននេះយើងគូគាត់បីធ្វើបន់កុសលទុកឲ្យហើយអញ្ចឹងបានយើងខំធ្វើបន់ភ្ជុំបន់នឹងឯកាឡើងខំធ្វើបន់ភ្ជុំបន់នឹងឯកាដល់សាច់ចង់ឲ្យយើងនឹងឯងមាននៅការពិចារណានៅក្នុងសង្ខារទាំងឡាយណាលោកសំដែងថាសង្ខារទាំងឡាយនឹងអត់ទៀងទេអញ្ចឹងអត់ទៀងទេគឺបើសេចក្តីថាយើងនឹងអាចស្ដាប់គ្រប់ពេលគ្រប់វេលានឹងទី2ចំណាយទី3ចុងក្រោយគេលោកឲ្យឈ្មោះថាបុព្វការីណាឬក៏គុណឧបការៈសរណៈហេតុគឺបានសេចក្តីថាញាតិញោមសិស្សប្រុសពុតបោសសាទាំងអស់នេះគឺធ្វើបុណ្យណាធ្វើបុណ្យហ្នឹងគឺដើម្បីបានបុណ្យកុសលឧទ្ទិសជូនចំពោះបុព្វការីជនរបស់ញាតិញោមណាគេលោថាម៉ែឪរបស់យើងកាលពីគាត់នៅរស់រានមានជីវិតគាត់បានចិញ្ចឹមបីបាច់ថែរក្សាយើងនឹងទៅរើស៊ីពីគាត់របរចំនួនផ្សេងផ្សេងអញ្ចឹងទៅធ្វើបុតបាបកុសលអីឬក៏បាបកម្មអីអញ្ចឹងទៅទីលោគាត់នឹងផ្លត់កតេតកើតជាសត្វតិរិឆានឬក៏ធ្លាក់ក្នុងអបាយភូមិមានរក់ប្រែតិរិឆានអសុរកាយជាដើមអញ្ចឹងយើងបានធ្វើបុណ្យភ្ជុំបិណ្ឌនេះគឺដើម្បីឧទ្ទិសកុសលនេះជូនចំពោះបុព្វការីជនរបស់យើងគេលោថាទេបបការជនរបស់យើងកាច់ជាប្រែអញ្ចឹងទៅណាអញ្ចឹងយើងមិនដឹងទេណាមិនដឹងទេអាត្មានឹងក៏មិនដឹងថាបបការជនអាត្មានឹងទៅកាច់ជាកន្លែងណាដែរលើកលែងតែព្រះអង្គតែសមាសាមព្រះអង្គដឹងអញ្ចឹងយើងអត់ដឹងមកយើងខំធ្វើបុណ្យថាយើងបានធ្វើបុណ្យនឹងយើងក៏ទើសជូនទៅឲ្យគាត់អញ្ចឹងទៅទើបគាត់នឹងឯងបានសោយសុខនៅសម្បត្តិសាអត្តភាពនៃការបានធ្វើបុណ្យបញ្ជូនទៅឲ្យគាត់ណាប្រាជ្ញញោមសេប្រុសពុតបរិស័ទទាំងឡាយប្រែទី1គឺប្រែតដែលស៊ីខ្ទុះឈាមជាអាហារហ្នឹងមិនសូវបានផលកុសលផលបុណ្យវិញ្ញាណញោមប្រមាណទេមួយទៀតប្រែតដែលទទួលផលបុណ្យវិញ្ញាណញោមបានថាអសាបានជាងគេណានៅក្នុងគម្ពីរបេតវត្ថុអង្គតរតិកាយសង្យុត្តនិបាតសម្ដែងអំពីបេតបកុលណានិយាយអំពីប្រែតហ្នឹងគឺបរិយ័តតោបជីវិកប្រែតណាប្រាតអាចចិញ្ចឹមជីវិតបានដោយសារផលទៀនក្រុមញាតបានធ្វើទៅឲ្យនឹងទៅប្រាតនឹងទទួលបានផលទៀនអញ្ចឹងយើងអត់ដឹងថាញាតយើងទៅកើតទីណាទេអញ្ចឹងយើងបានធ្វើបុណ្យយើងឧទ្ទិសជូនទៅឲ្យទៅណាទាំងកាលទាំងវិកាន់បិណ្ឌទី1រហូតដល់បិណ្ឌទី15អញ្ចឹងទៅយើងឧទ្ទិសជូនទៅណាដោយកូនចៅបានធ្វើបុណ្យនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌសុំបុណ្យកុសលនេះឧទ្ទិសជូនទៅឲ្យបុព្វការីជនរបស់យើងហេតុមួយទៀតដែលគេធ្វើបុណ្យភ្ជុំបិណ្ឌណាដោយសារញាតិញោមស្រីប្រុសពុតបរិស័ទទាំងឡាយហ្នឹងមានការងាររវល់ណារវល់ណាមិនថាគេមិនថាអាត្មាទេតាមអត់បុណ្យអញ្ចឹងមិនដែលមកចូលវត្តទេរវល់ទៅរៀនទៅសូត្រអីអញ្ចឹងទៅធ្វើការងារចំនួនជួយប្រែអញ្ចឹងទៅផ្លូវចិត្តផ្លូវឆ្ងាយអញ្ចឹងទៅហើយដល់ពេលបានឈប់សម្រាករយៈពេល3ថ្ងៃអញ្ចឹងទៅយើងនឹងមកចូលរួមណាជប់ជុំគ្រាសម្រាប់ពីការងារក្នុងការងារយើងធ្វើឬក៏ការសិក្សាអញ្ចឹងទៅបានមកជប់ជុំគ្នាអញ្ចឹងទៅបានធ្វើសេចក្តីល្អជាមួយគ្នាណាជាពិសេសនឹងឯងកូនប្រុសស្រីនឹងឯងបានធ្វើបុណ្យជាមួយឪពុកម្ដាយកូនប្រុសស្រីនឹងឯងបានគោរពចំពោះឪពុកម្ដាយបានជូនបាយជូនទឹកជូនចំណីចំណុកជូនលុយជូនកាក់មាតាបិតាដើម្បីគាត់ធ្វើបុណ្យអញ្ចឹងទៅអានឹងជាបុណ្យកុសលមួយដែរណាហើយជាពិសេសនឹងញាតិញោមសេប្រុសពុតបរិស័ទដែលយើងគូបញ្ជាក់កន្លែងមួយណាគូបញ្ជាក់កន្លែងមួយថាម៉េចយើងខំបានមន្ត្រីរាជការគេឲ្យឈប់សម្រាកឬក៏តាមស្ថាប័នផ្សេងផ្សេងគេឲ្យយើងឈប់សម្រាកភ្ជុំបិណ្ឌណា3ថ្ងៃកូនប្រុសស្រីទាំងឡាយគូលេីលោកថា
ត្រូវធ្វើយ៉ាងម៉េចមិនមែនបានគេជួបជុំបិណ្ឌ3ថ្ងៃហ្នឹងឯងហ្នឹងអេគេឲ្យជួបជុំបិណ្ឌ3ថ្ងៃណាធ្វើការរាល់ថ្ងៃរៀនរាល់ថ្ងៃអញ្ចឹង3ថ្ងៃដាក់អស់ដៃម្ដងអស់ដៃហ្នឹងម៉េចម៉ែថ្ងៃ15 16ខ្ញុំទៅផ្ទះហ่าអញ្ចឹងសរេម៉េចទុកមាន់ឲ្យខ្ញុំមួយមកអញ្ចឹងបានអញ្ចឹងទេខ្ញុំឲ្យគេដឹកប្រមាណកេះចូលផ្ទះហ่าអញ្ចឹងមកជុំប៉ុណ្ណឹងដាក់អស់ចាស់ដៃត្បងណ៎ណាដល់ពេលអញ្ចឹងទៅដាក់ព្រឹកដល់ល្ងាចភ្លេចទៅវត្តភ្លេចធ្វើបុណ្យជាមួយម៉ែអញ្ចឹងគេឲ្យឈប់សម្រាក3ថ្ងៃនឹងមកអត់បានធ្វើបុណ្យកុសលជាមួយម៉ែទេអត់ស្ដាយណាស់ព្រោះអីយើងបានការងារយើងធ្វើការងារផ្សេងផ្សេងយើងបានសិក្សាឬសំផ្សេងៗទៅថាគាត់អត់ស្អាតអញ្ចឹងបើជើដល់ពេលគេឲ្យឈប់សម្រាកហើយយើងរវល់ការងារហើយយើងបានឈប់សម្រាកហើយយើងបានធ្វើបុណ្យជាមួយគាត់ទៅនោះគឺជាការគួរស្ដាយមិនមែនហាមគាត់ទេមិនឲ្យអ្នកឯងផឹកមិនឲ្យញោមទាំងអស់គ្នានឹងពិសារអីទេពិសាក៏ពិសាចាស់ប៉ុន្តែមុននឹងពិសាកុំភ្លេចជាមួយព្រះរស់ជាមួយឪពុកម្ដាយគេឲ្យឈប់សម្រាកពីការងាររោងចក្រការងារផ្សេងផ្សេងតាមស្ថាប័នផ្សេងផ្សេងទាំងផ្លូវចិត្តផ្លូវឆ្ងាយមកជប់ជុំបងប្អូនរដូវការជុំបិណ្ឌនេះយើងពិសាក៏ពិសាចាស់ប៉ុន្តែមុននឹងពិសាកុំភ្លេចយ៉ាងម៉េចគត់គង់មាតាបិតាសិនរយៈពេល3ថ្ងៃហ្នឹងមាតាបិតានឹងគាត់នៅជាមួយយើងក្តីគាត់មិននៅជាមួយយើងក្តីយើងជំនុំបំរុងគាត់ទៅបច្ច័យ4ជូនសម្ដេចបំពែបាយទឹកនំចំណីត្រីសាច់ទិញខោអាវសម្ដេចពាក់ស្អាតស្អាតគាត់ជើងទៅជូនគាត់ទៅវត្តអីអញ្ចឹងទៅជាពិសេសធ្វើបុណ្យអតិកុសលជូនចំពោះបុគ្គលអ្នកស្លាប់សិននឹងមិនថាជើជាកងកតាញូហើយចាប់ពិសាក្រោយទៅណាប្រសាទដាច់មិនណាក៏មិនអីទេអញ្ចឹងអត់មានបញ្ហាដែលសំខាន់គឺយើងក្នុងន័យយើងស្ថាបនាគឺយើងពេលដែលយើងមកឈប់សម្រាប់ភ្ជុំបិណ្ឌយើងគូគាត់បីធ្វើបុណ្យជាមួយមេដាបៃតាសិនចាំយើងប្រព្រឹត្តនៅទៅទាំងអស់នោះមិនទាន់ស្ដាយគ្រាន់តែសូមអនុមោទនាអបញ្ញងចាស់ប៉ុណ្ណោះមិនបានអីបន្តទៅទេព្រោះអីម៉ោង9កន្លះហើយអាត្មាថាម៉ោង9កន្លះគឺចប់ឥឡូវល្មមមិនបានដល់2ម៉ោងនោះទេណាព្រោះអីបាសបញ្ឈរចាំយូរហើយបបនឹងក៏ចិត្តត្រជាក់អស់ហើយដែរឆ្អិនតាំងពីមុនលោកសូនមុនម៉េះអាត្មាដឹងនោះឥឡូវនោះវាចប់ទៅដែរអញ្ចឹងមិនអីទេអបណ្ណងចាស់ប៉ុណ្ណាហើយចង់ឲ្យសំដឹកបងប្អូនសាប្រកេតចំពោះកណ្ដាលជាម្ចាស់គ្រូព្រះអង្គក៏ដូចជាព្រះគ្រូសួស្ដាមជាប្រជាតការស្ដីទីក្នុងអរាមដ្ឋានវត្តស្នៃបុនដែលជាអ្នកគ្រប់គ្រងប្រសង់ក្នុងវត្តស្នៃបុនទាំងមូលនិងជាទីមុខតេជៈរបស់ព្រះជាពុទ្ធបុស័ទទាំងមូលសូមប្រកេតពរចំពោះកណ្ដាលជាម្ចាស់គ្រូព្រះអង្គឲ្យបាននៅជាសុខក្នុងបភ្នោះបួសក្នុងពុទ្ធសាសនាបានសន្សំបុណ្យកុសលជាឧបនិស្ស័យណាពលគឺព្រះនិព្វានជាទីបំផុតនៃជាតិជាពិសេសសូមជួយបុណ្យកុសលចំពោះញាតិញោមជាពុទ្ធបុស័ទព្រមទាំងលោកគ្រូអាចារ្យគណៈកម្មការគ្រប់រូបដែលបានខំខ្នះខ្នែងក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌរយៈកាល15ថ្ងៃនេះទាំងញាតិញោមប្រជាពុទ្ធបរិស័ទដែលបានមកជួយតុបតែងលើកចានលើកឆ្នាំងយ៉ាងប៉ាន់លៀងបច្ចុប្បន្នលាយផ្លែឈើដាំស្លស្លុកថែមប្រហុកថែមបើថែមប៊ីចេងជាវិជាវិចិត្រអ្នកបម្រើប្រសិនអ្នកបម្រើភ្ញៀវក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌរយៈកាល15ថ្ងៃនេះសូមបងកុសលដែលញាតិញោមប្រជាពុទ្ធបរិស័ទបានធ្វើហើយនោះសូមឧទ្ទិសជូនចំពោះភពការីជនរបស់ញាតិញោមមានញាតិការទាំង7សណានកលោអស់លោកទាំងអស់នោះទៅកផលសតិក្នុងភៀបេតបកុលកាច់ជាប្រាជ្ញានោះដោយកម្លាំងអនុភាពនៃកូនចៅបានបំពេញបុណ្យកុសលពិធីបុណ្យភ្ជុំបុណ្យរយៈកាល15ថ្ងៃនេះសូមឲ្យបុណ្យកុសលនេះទិសជូនដល់ឲ្យគាត់ហើយសូមឲ្យលោកទៅនោះបានដកកើតក្នុងទីសសំគួរគឺបានដល់សុគតិភពយភ័យយោភៈតរៀងទៅចំពោះញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ពធទេសនាក៏ដូចញាតិញោមទាំងអស់ដែលបានបំពេញបុណ្យកុសលរួចហើយសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជួបប្រទះនៅពុទ្ធវរៈមង្គលពរព្រះបុណ្យបកាគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀងសូមអនុមោទនាការសម្ដែងនៅវត្តធម៌ទេសនាមិនចាត់តែប៉ុណ្ណេះឯងអេវ៉ាំងអូថៃណាំតាំង
សង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនឹងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតារលត់នៅសង្ខារទាំងឡាយនោះហើយទើបបានសេចក្តីសុំគ្រប់យ៉ាងកាយនេះមិននៅយល់ប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ទៅអត់ចោលគាត់នៅសង្កត់ទៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានសត្វទាំងឡាយទៀងតាំងសាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសត្វតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាំយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគុណអំពើល្អនិងអាក្រក់អ្នកដែលធ្វើបាបតែធ្លាក់ចុះទៅសោយទុកក្នុងនរកចំណាយខាងអ្នកធ្វើបុណ្យតៃឡានទៅកាន់សុគតិភពព្រោះហេតុដូច្នោះហើយសាទុជិមិញចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើនៅអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតៃរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវការសន្សំផលបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យតឡាយរមែងជាទីពឹងបំណាក់របស់សត្វតឡាយក្នុងបរលោកអ្នកតឡាយចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខប្រត់ញាតទាំងឡាយគ្រប់គ្នាand